ដោយសារកូនមានកំហុសធ្ងន់ណាស់ព្រោះកូនបានបេះកាចៅមានុកចំនួន 6 ដងដូច្នេះកូនត្រូវនៅបម្រើចៅមានុកចំនួន 6 ឆ្នាំទើបអាចត្រឡប់ឡើងទៅឋានលើវិញបាន